មេតុងទីនហៃសោមអ្នកត្រូវបានតុលាការសម្រេចចាត់ដកហូតរថយន្តទំនើបមួយគ្រឿងលក់លាយលងក្រៅរោងពាកបណ្ដឹងរបស់កូនតុងទីនដែលបានកិច្ចខ្លួនជាច្រើនឆ្នាំមេតុងទីនអនឡាញហៃសោមអ្នកទៀតហើយត្រូវបានអាជ្ញាធរសាលាដំបងរីតិនីភ្នំពេញសម្រាប់ចៅអនុវត្តសាក្រមដកហូតរថយន្តទំនើបមួយគ្រឿងលក់លាយលងក្រៅរោងពាកបណ្ដឹងរបស់កូនតុងទីនដែលបានកិច្ចខ្លួនជាច្រើនឆ្នាំស្ត្រីជាមេតុងទីនអនឡាញហៃសោមអ្នកទៀតហើយដែលត្រូវបានកិច្ចស្គាល់ថាមានឈ្មោះជានីតា មានអាស اي ដ្ឋានរស់នៅផ្ទះលេខ35ផ្លូវលេខ488សង្កាត់ផ្សារដើមថ្កូវរាជធានីភ្នំពេញត្រូវបានអាញាសាឡាដំបងរាជធានីភ្នំពេញសម្រាប់ចុះអនុវត្តសាក្រមដកហូតរົດយន្តទំនើបមួយគ្រឿងលក់ឡៃឡុងក្រៅរោងពាកបណ្ដឹងរបស់កូនតុងទីនការអនុវត្តដកហូតរົດយន្តសេរីទំនើបមួយគ្រឿងម៉ាក Kia Carnival ព.ស.ពាកស្លាកលេខកម្ពុជាអ.ឡា589ដើម្បីលក់ឡៃឡុងសម្រាប់ទូទាត់កាតព្វកិច្ចទៅឲ្យម្ចាស់បំណុលនៃការ អនុវត្តត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2023នេះនៅកេហដ្ឋានមេតុងទីនជានីតាយោងតាមសារក្រមរថយន្តលេខ2427កោមួយចុះថ្ងៃទី20ខែមេសាឆ្នាំ2023របស់សាឡាដំបងរាយការណ៍នេះខ្ញុំពင်ពេញបានឲ្យដឹងថាអង្គហេតុនឹងចំណុចវិវាទក្លឹមសារនៃសារក្រមដែលដើមចោទទាមទារឲ្យតុលាការចាញ់មួយដឹងសុំទារសំណងប្រាក់ចំនួន9900ដុល្លារពី ដឹងសំបង្គំឲ្យចងចម្លាយសងសំណងខូចខាននឹងសេវាមេធាវីចំនួន5000ដុល្លារ3ដឹងសំឲ្យទឡការប្រកាសអនុវត្តជាបន្តអាសននៅសាក្រមត្រង់ចំណុចទី1និងទី2 4បង្គប់ឲ្យចងចម្លាយទៅតុបបន្ទុកប្រាក់ប្រដាប់ក្តីតាមពាកបណ្ដឹងចោទថ្ងៃទី1ខែកក្កដាឆ្នាំ2021របស់ដើមចោតបានបញ្ជាក់ថាឈ្មោះជានីតាជាមេតុងទីនរបស់ខ្លួនខ្លួនចាប់ផ្ដើមលែងតុងទីននៅថ្ងៃទី1ខែកញ្ញាឆ្នាំ2020 ហើយម no ួយខែដឹងចំនួន2ដងហើយនៅថ្ងៃទី16ខែមិថុនាឆ្នាំ2021ឈ្មោះឈោម៉ូណូបានដឹងតង់ទីនបានចំនួន9900ដុល្លារប៉ុន្តែឈ្មោះជានីតាមិនព្រមប្រកល់ប្រាក់ឲ្យគ្រប់ចំនួននោះទេរហូតដល់បច្ចុប្បន្នបើតាមសារក្រមបានបញ្ជាក់ឲ្យដឹងទៀតថាសម្អាងហេតុផ្នែកតាមលទ្ធផលនៃការពិនិត្យលើការអះអាងរបស់គូភាកីនិងពិនិត្យផលតាំងណែពេលទីងហេតុផលដៃផ្ទមមាត់តុល្លាកាយកឃើញថា1តាមឯកសារលេញតង់ ទានក្បាល300ដុល្លារតុល្លារការពិនិតឃើញថាភិក្ខីដើមចោតនិងភិក្ខីចំចំឡាយប៉ិជ្ជបានព្រមព្រៀងគ្នាលេងតុងទានជាមួយគ្នាប៉ិជ្ជមែនដើមចោតទៀមទាប្រាក់ចំនួន9900ដុល្លារព្រោះថាខ្លួនបានដេញតុងទានក្បាល300ដុល្លារទាំងពីរក្បាលបានប្រាក់ចំនួន9900ដុល្លារ តែចង់ចំឡាយឈ្មោះជេនេតាជានីតាដែលជាមេតងទីនមិនបានប្រកល់ប្រាក់ឲ្យខ្លួនគ្រប់ចំនួនទេគឺពុញជាពេលនិងដោះសាររហូតដោយមានការជីកយាវទៅខ្លួនប្តឹងទាមទារប្រាក់ចំនួន9900ដុល្លារនេះពីតាមពីនិតផោះតាំងនិងអះអាងរបស់ភ្នាក់ងារដើមចោតនិងភ្នាក់ងារចង់ចំឡាយតុលាការពីនិតឃើញថាចង់ចំឡាយឈ្មោះជេនេតាពិតជាមិនបានប្រកល់ប្រាក់9900ដុល្លារឲ្យទៅភ្នាក់ងារដើមចោតពិតមែនប៉ុន្តែភ្នាក់ងារចង់ លាយបានអះអាងថាខ្លួនមិនបានបង់ប្រាក់ចំនួន9900ដុល្លារព្រោះដើមចោតនៅខ្វះប្រាក់ដែលមិនតាន់បានបងឲ្យមេតុងទីនបន្តពីដេញតុងទីនរបស់ខ្លួនងាប់អស់តើបមេតុងទីនកាត់ប្រាក់ដេញបានចំនួន9900ដុល្លារនៅសល់ 4630ដុល្លារហើយភ្នាក់ងារដាំចាត់ក៏ធ្លាប់អះអាងថាបើចង់ចំឡាយសងខ្លួនចំនួន4630ដុល្លារខ្លួនសុកចាត់យកនឹងដកពាកបណ្ដឹងលើរឿងនេះដោយមិនចង់វែងឆ្ងាយនៅពេលដែលដាំបណ្ដឹងព្រមទទួលយកប្រាក់4630ដុល្លារប័ណ្ណចិញ្ចឹះជានីតាມັນព្រមប្រកលអោយនោះទេថែមទាំងកិច្ចខ្លួនមកដល់សបថ្ងៃនេះដូចនៃតឡការកប់៣សម្រាប់តាមពីជិះស្ដាយនឹងតាមការទទួលស្គាល់របស់ភ្នាក់ គីចុងចំឡាយ3ដ ாம் ចោតទៀមតាសំប្រកាស សាក្រមអនុវត្តជាបន្តដោយអាសានត្រង់ចំណេចទី1និងទី2តុលាការសម្រាប់ត ту ស្គាល់តែលើប្រាក់ចំនួន4630ដុល្លារដោយនេះការសមអនុវត្តប្រកាសអនុវត្តជាបន្តដោយអាសានកត្រីតុលាការសម្រាប់អនុញ្ញាតតែលើចំណេចទី1ប្រាក់ចំនួន4630ដុល្លារប៉ុណ្ណោះតាមមាត្រា696នៃក្រមនីតិវិធីរដ្ឋបាលនេះដោយလိုက်ការเตรียมទីចំណេចទី2ត្រូវចរចាចោល4ភាគីចុងចំលាយ អ្នកដាក់តំណាងឲ្យអាណត្តិភក្តីចង់ចម្លើយមិនបានចូលរួមក្នុងនីតិវិធីទៀញផលដោយផ្ទាល់មនបានធ្វើវិវាទតបជាមួយភក្តីដើមចោតនៅក្នុងនីតិវិធីត្រៀមសម្រាប់ការទៀញផលរបស់តុលាការរូចហើយដូចនេះគបបីតុលាការសម្រាប់ចែងសារក្រមចំពោះមុខចុងចម្លើយតាមមាត្រា201ចំណុចទី1ថាកៈថាខណ្ឌទី2នៃក្រមនីតិវិធីរដ្ឋបវិន័យ6ប្រៈប្រដាប់ក្តីជាបន្ទុករបស់ចុងចម្លើយយើង សាក្រាមក្រមរដ្ឋបវិន័យរបស់សាលាដំបងរាជធានីភ្នំពេញបានសម្រាប់សេចក្តីសម្រាប់បញ្ចាំ1បង្កប់ឲ្យឈ្មោះជានេតាភេទស្រីសងប្រាក់ឲ្យឈ្មោះឈូមោននភេទស្រីអាយុ32ឆ្នាំនៅប្រាក់ចំនួន4630ដុល្លារ2ច្រានចៅការទៀមទាត្រង់ចំណិចទី2ក្នុងពាកបណ្ដឹងចោទថ្ងៃទី1ខែកក្កដាឆ្នាំ2021របស់ជានេតា3សាក្រាមនេះអាចអនុវត្តជាបណ្ដោះអាសន្នត្រង់ចំណិចទី1នៃសេចក្តីសម្រាប់នេះ4ប្រាក់ប្រដាប់ ដៃជាបន្ទុករបស់ចុងចំលាយសាក្រមនេះបានបញ្ចប់ការទាញហេតុផលដោយផ្ទាល់មាត់និងប្រកាសជាសាធារណៈនៅថ្ងៃទី20ខែមេសាឆ្នាំ2023ចំពោះមុខមក្តាមចោតនិងចំពោះមុខចុងចំលាយតុឹកសិតប្តឹងឧត្តរក្នុងកំណត់ច្បាប់ក្រៃពីសមាជិករួមនិងអាញាធរបានចោះទៅអនុវត្តសាក្រមនៅករណីឋានរបស់មេតុងទីនអនឡាញឈ្មោះជានីតានៅព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2023នេះភាកគីជានីតាបានព្រមអោយសមាជិកធ្វើការដកហូតនៅ ជនរបស់ខ្លួននោះទេដោយមានការប្រកាសតវ៉ាជាមួយមេធីវីតំណាងឲ្យអាណត្តិដើមបណ្ដឹងជាច្រើនម៉ោងនិងបានបញ្ចូលផ្លោកច្បាប់ជាច្រើនទៅមេតុងទីនអនឡាញរូបនេះតើបមេតុងទីនរូបនេះសម្រាប់ຈັດខ្ចីលុយគេឯងឲ្យកូនតុងទីនចំនួន4000ដុល្លារអាមេរិកទៅកាន់ដើមបណ្ដឹងវិញដើម្បីបញ្ចប់រឿងបើតាមការសង្កេតឃើញកន្លងមកតេតតងទៅនឹងការលេងតុងទីនតាមអនឡាញនិងយងតានការផ្សាយជាច្រើននៅក្នុងមិនដែងសង្គមនានាប្រជាពលរដ្ឋមួយ ចំណូនបានលើកឡើងថាការលេងតុងទីនអនឡាញគឺពិតជាមានហានិភ័យខ្ពស់ណាស់ព្រោះថាមេតុងទីនអនឡាញមួយចំនួនតែងតែបង្ខាញនៅចំណាប់អារម្មណ៍តាមរយៈការបង្ហាញនៅត្រាប់សម្បត្តិឡានទំនើបផ្ទះវិឡាចរានកន្លែងភាពហឺហាហើយចូលរបស់ខ្លួនបង្ហាញទៅកាន់មហាជនដើម្បីទីមទីនៅការផ្ដោតទំនុកចិត្តតែដល់ពេលចាប់ផ្ដើមលេងគឺតែងតែមានបញ្ហាមិនចេះចាប់មិនចេះហើយដូច្នេះមុនចាប់ផ្ដើមលេងសូមបងប្អូនកត់បីគិតពិចារណាឲ្យបានច្បាស់លាស់មុននឹងសម្រាប់ចិត្តដាក់ប្រាក់ចូលលេងសូម ជាបន្តថែមថាមេតុងទីនអនឡាញហាយសរូបនេះនៅពេលដែលកូនតុងទីនដាញ់បានគឺមេតុងទីនរូបនេះມັນព្រមឲ្យប្រាក់គ្រប់ចំនួននោះទេថែមទាំងញុះញង់ឲ្យគេតបដឹងទៀមទីប្រាក់នោះទៅហើយថែមទាំងគំរាមគេឯងបើអ្នកណាហ៊ានចេះអាញ់តាមបណ្ដាញសង្គមរឿងលុយតុងទីនអាញ់នឹងបណ្ដឹងពូឯងវិញដាក់គុកឲ្យអស់អាញ់សូមប្រាប់ជាដំណឹង